ស្រួលស្ទាយស្ទាយនេះដល់ឈើអូយមកព្រៃភ្នំយើងលេងយើងលេងទឹកហើយសក់យើងវារឹងរឹងហើយអញ្ចឹងខ្ញុំកក់សក់មួយសិនបាទហើយសម្រាប់ប្រភេទសាប៊ូកក់សក់នេះគឺ Econo បាទសាប៊ូកក់សក់ Econo នេះខ្ញុំបានប្រើរយៈពេលមួយខែបងប្អូនអរគ្នាយើងឃើញថាផលិតផលល្អពេចបិទដែលជាផលិតផលរបស់ពូខ្មែរផលិតមែនតែគុណភាពល្អពិតមែនគឺកក់ទៅធ្វើឲ្យសក់យើងទន់ហើយកម្មថយសក់ជ្រុះមើលអេះឲ្យបងប្អូនអរគ្នាមើលបាទបងប្អូនដល់ពេលដែលយើងកក់សក់យើងអេះយើងប្រងកុំប្រើកញ្ចក់ដៃយើងប្រើអានេះកញ្ញដៃយើងនេះញីញីនេះបាទអញ្ចឹងណាបាទហេអត់គេសក់ជ្រុះទេបងប្អូនបាទខ្ញុំកក់សាប៊ូផ្សេងគឺមិនក៏ដោយក៏ជ្រុះពី3ទៅ4សរសៃដែរតែសម្រាប់សាប៊ូកក់សក់ Econo គឺពុំមានការជ្រុះទេហើយក្លិនក្រអូបប្រហើរធ្វើឲ្យសក់ទន់បាទហើយ Econo មិនមែនមានតែត្រឹមសាប៊ូកក់សក់ទេបាទមួយនេះគឺជា Econo ក្រែមបន្ទន់សក់បាទហើយសម្រាប់មកប្រភេទនេះទៀត Econo កម្ចាត់អង្គែបាទសម្រាប់បងប្អូនដែលជាចូលចិត្តលេងកីឡាបាទហើយមានអង្គែច្រើនប្រើប្រភេទនេះល្អ OK អញ្ចឹងរាល់ផលិតផលទាំងអស់ដែលខ្ញុំប្រមូលផ្សព្វផ្សាយគឺសុទ្ធតែឆ្លងកាត់ការប្រើផ្ទាល់ល្អនិយាយថាល្អមិនល្អគឺមិនទទួលប្រមូលទេអញ្ចឹងបងប្អូនកុំភ្លេចគ្រប់គ្រងផលិតផលកូនខ្មែរទាំងអស់គ្នា Econo ចូលរួមគាំទ្រផលិតផលស្នាដៃកូនខ្មែរអាចរកទិញតាមបណ្ដាទីផ្សារដែលនៅជិតឬអាចទំនាក់ទំនងតាម Facebook Page Econo Cambodia។